ចាសស្វាគមន៍សាស្ត្រជាថ្មីមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2ចាអបាញ់មិញអ្នកគ្រូនិយាយថាគុំឲ្យសោះគុំឲ្យធ្វើមង្ខោះចាអ្នកគ្រូបន្ទាប់បើសិនជាការធ្វើមង្ខោះហ្នឹងគឺមានហានិភ័យដែរខ្លះទៅហ្នឹងបើធ្វើមង្ខោះបើសិនជានេះយើងត្រូវមើលឆាយភូមិសិនចាទី1តើម៉ងហ្នឹងធ្វើឲ្យធ្លាក់កូនស្រីឬកូនប្រុសចាការប៉ັດគាត់តែយើងឃើញម៉ងក៏យើងដឹងដែរហើយមួយទៀតម៉ងហ្នឹងបើសិនជាម៉ងនឹងឧបមាថាធ្វើបាយអង្សាបច្ច្រាចាឆុងជាមួយរស័យកូនអាហ្នឹងក៏មានបញ្ហាដែរអាតែម៉ងមួយឆុងជាមួយកូនទាំងអស់បើមានកូន4អត់ទេត្រូវកូនមួយណាមួយតែតែមានមួយណាមួយតិចឬច្រើនតែបើសិនជាម៉ងនឹងបែកបាក់ប្រេះស្រាំអាហ្នឹងមានហានិភ័យដល់កូនទាំង4តែម្ដងអត់ទេយើងត្រូវមើលថាតើបែកបាក់នៅចំណុចណាចំណុចបែកបាក់របស់ម៉ងគឺធ្វើយកធ្វើឲ្យយើងឃើញដឹងថាតើម៉ងហ្នឹងតើកូនមួយណាដែលមានរឿងកូនទី1កូនទី2កូនស្រីឬកូនប្រុសដែលមានបញ្ហាតែគ្រូមុននឹងយើងដឹងថាតើកូនមួយណាដែលមានរឿងយើងត្រូវដឹងថ្ងៃខែឆ្នាំកំណើតម៉ងរបស់កូនគាត់នៅតែឃើញម៉ងក៏ដឹងដែរអូឧបមាថាអូខេកូនស្រីគាត់3គាត់ធ្លាក់កូនស្រីម្នាក់ហ្នឹង1កូនស្រីម្នាក់ហ្នឹងគួរធ្វើយ៉ាងណាទៅបានរិស័យគាត់ចាអូនចឹងការធ្វើចាអង្គគឺឡើងខ្វាយខ្វល់អត់ខ្វាយខ្វល់នឹងផ្ដោតដល់តាទេហើយយើងក៏គូបើសិនជាឧទាហរណ៍ថាចិនសាយដែលទទួលការស៊ីសំណូកពីបងប្អូនដែលគេនិយាយថាអត់ត្រូវគ្នាអញ្ចឹងគាត់រៀបឲ្យពូថោះថាកូនស្រីធ្លាក់មែនទេចាដល់ពេលអញ្ចឹងខាងកូនស្រីដែលធ្លាក់ហ្នឹងគាត់អត់ធ្លាក់ហើយអញ្ចឹងគាត់អត់ខ្វាយខ្វល់រឿងម៉ងនឹងទេតែគាត់ទៅធ្វើជាចាអង្គវិញតើដល់ពេលអញ្ចឹងចាអង្គជួយផលរបស់គាត់ទេបើសិនជាគាត់អត់រវល់ជាមួយម៉ងតែគាត់ធ្វើជាអង្គកូនស្រីម្នាក់ហ្នឹងនឹងមានជាងបងប្អូនផ្សេងៗទៀតដែលយកដូនតានឹងមកប្រាពួកជាដៀនអីខ្លួនឯងហើយមួយយ៉ាងទៀតចៅអង្គមិនមែនធ្វើនៅក្នុងដីធម្មតាដូចភ្នូដូនតាទេចាចាអញ្ចឹងចៅអង្គធ្វើនៅក្នុងដីធម្មពលចក្រវាលធាតទាំង5អញ្ចឹងធ្វើឲ្យធាតទាំង5របស់គាត់សមតលគឺលែងឆុងប៉ុន្តែភ្នូដូនតាមិនមានទេដីកម្រមានណាមានតែ2ធាតឬ3ធាតហើយឆៃភូមិនៃម៉ងហ្នឹងចានៃភ្នោហ្នឹងក៏មិនបាន 100% ដូចចៅអង្គដែរចំណុចហ្នឹងមែនចាលោករ៉ារីអូមានចៅអង្គហើយឬនៅមានហើយចានេះខ្ញុំមានហើយនេះខ្ញុំសុំសួរអារម្មណ៍អ្នកដែលធ្វើចៅអង្គដែលមិនមែនជាចិនសែតាមត្រង់ហ្មងបន្ទាប់ពីធ្វើចៅអង្គហើយទទួលបានអីខ្លះដែលប្លែកពីមិនតន់ធ្វើសម្រាប់រូបខ្ញុំបាទបន្ទាប់ពីបានធ្វើចៅអង្គឃើញថាពីកាលមុនអត់សូវជាមមាញឹកប៉ុន្តែបន្ទាប់ពីចៅអង្គមកសម្រាប់មុខរបរមួយក្រៅពីអាជីពសិល្បៈរៀងមមាញឹកហើយសម្រាប់សុខភាពវិញដូចជាអត់សូវជាទៅពេទ្យញឹកញាប់ទេសុខភាពមួយចាមុខរបរមួយទៀតចាអញ្ចឹងមានន័យថាអ្នកគ្រូសម្រាប់អ្នកដែលគាត់អាចមានសមត្ថភាពក៏ដូចជាអាចមានលទ្ធភាពនៅក្នុងការធ្វើចៅអង្គខ្លួនឯងអញ្ចឹងមានន័យថាគាត់មិនបាច់ខ្វល់ពីភ្នោដូនតារបស់គាត់ទេអញ្ចឹងសម្រាប់អ្នកដែលកំពុងតែមានភ្នោដូនតារួចរាល់ហើយចាចាគាត់កំពុងតែធ្លាក់តែគាត់អាចគិតថាមកពីភ្នោដូនតារបស់គាត់ទេអញ្ចឹងដើម្បីកុំឲ្យអស់សង្ស័យដើម្បីកុំឲ្យនៅសង្ស័យទៀតធ្វើឲ្យអស់សង្ស័យតែម្ដងគឺបង្កើតចៅអង្គមួយដែលជារបស់ខ្លួនឯងចាអាហ្នឹងគឺជួយដល់ចំពោះមិនមែនជួយដល់ប្រយោលអញ្ចឹងភ្នោដូនតាជាងគិតថាភ្នោដូនតាជួយយើងឧទាហរណ៍ភ្នោកងយើងចាជួយយើងត្រូវគិតថាតើ DNA របស់កងយើងត្រង់មកដល់យើងហ្នឹងតើឆ្លងប្រមាណបាទបានដែរថាកងយើងតមកមិនប៉ាយើងប៉ាយើងហើយបានមកដល់យើងដូចយើងថាខ្ញុំចង់ញ៉ាំទឹកចឹងជាមីហុចទឹកឲ្យខ្ញុំញ៉ាំតិចតចាតគ្នាមកពីតអាចមកដល់តែយូរបន្តិចចា
ប៉ុន្តែបើ DNA របស់ខ្លួនយើងវិញដូចថាខ្ញុំចង់ញ៉ាំទឹកខ្ញុំឆុងញ៉ាំខ្លួនឯងចា៎ហ្នឹងគឺចៅអ៊ុំចា៎គាត់ថាអំណាចចៅអ៊ុំនិងអំណាចព្រះដូនតាវាខុសគ្នាខ្លាំងវាច្រើនមែនតើដោយសារអីតាមដែលបើសម័យមុនបើប្រៀបពីសម័យមុនវិញណាព្រះសាមញ្ញមិនអនុញ្ញាតឲ្យធ្វើចៅអ៊ុំដាច់ខាតបើដោយសារដោយសារអីអំណាចរបស់ចៅអ៊ុំគឺធ្វើឲ្យរាសីរបស់យើងនឹងកាន់តែខ្លាំងគឺកំពូលហុងស៊ុយគឺនៅលើចៅអ៊ុំហ្នឹងអញ្ចឹងធាតទាំង5ធម្មបុលចក្រវាលនឹងឯងដែលជួយឲ្យយើងកាន់តែមានឱកាសការងារធំធំកាន់តែច្រើនអញ្ចឹងការពីសម័យបុរាណគាត់ធ្វើឲ្យមានតារិកជីវងសានវងឯដែលអាចធ្វើជាអង្គបានចាអញ្ចឹងរះសាមញ្ញគេអនុញ្ញាតឲ្យធ្វើទេហឹមឥឡូវសុំសួរមួយទៀតអ្នកគ្រូនេះអីនេះខ្ញុំឆ្ងល់ពេលដែល DNA របស់បពវៈបរិសរបស់យើងជាកងយើងជាម៉ាយើងអញ្ចឹងអាចជួយយើងបានបើសិនជាត្រូវអង្សាចានៅក្នុងថ្ងៃនេះនាងខ្ញុំធ្វើចៅអង្គនាងខ្ញុំយក DNA របស់ខ្លួនទៅកប់នៅដីចានៅថ្ងៃក្រោយនៅពេលដែលឡើងមាននាងខ្ញុំនៅលើលោកទៅចំនួនក្រោយរបស់នាងខ្ញុំកូនដែលគាត់មាន DNA ដូចគ្នាចៅអង្គរបស់នាងខ្ញុំអាចបន្តទៅឲ្យគាត់បានអត់ពាក់ព័ន្ធនឹងចំណុចនេះណាបើនៅក្នុងកម្ពីអត់មាននិយាយទេចាបាទប៉ុន្តែចំនួនថ្មីដែលខ្ញុំពិសោធន៍ឃើញអានេះទស្សនៈតខ្លួនរបស់ខ្ញុំហើយពិសោធន៍ឃើញខ្លួនឯងចាជួយបានលោកត្រាតែកូននឹងគឺខួយដូចយើងចុះប្រសិនជានាងខ្ញុំមានកូន2ខួយដូចគ្នាទាំង2ជួយបានទាំងអស់អញ្ចឹងនៅការរៀបចៅអង្គវាមាន2ផ្នែកចៅអង្គបែបពុយអ៊ីនិងចៅអង្គបែបខួយចាអញ្ចឹងសម័យមុនមុនគឺចៅអង្គពុយអ៊ីនិងខួយតែសម័យឥឡូវគឺមានចៅអង្គ Flying Star ដែលអាកៀងគាត់ធ្វើចិនខ្សែបរទេសគាត់ធ្វើផ្សេងទៀតបាទហើយនៅក្នុងកម្ពីពីបុរាណកម្ពីរបស់លីវប៉ាវិនសាស្ត្រាចារ្យលីវប៉ាវិនស្គាល់តើណាលីប៉ាវិនស្គាល់ចាសាស្ត្រាចារ្យលីប៉ាវិនបើរាប់ពីចំនួនគាត់មកដល់ចំនួនខ្ញុំប្រហែលជា4ចំនួនមុនចាត្រមកតដល់លោកគ្រូខ្ញុំហើយត្រមកដល់ខាងខ្ញុំហ្នឹងណា4ចំនួនឯងចាគាត់នៅក្នុងឆ្នាំ1900ជាងចាហ្នឹងឯងអញ្ចឹងក្នុងកម្ពីហ្នឹងក៏អត់បាននិយាយថាចៅអ៊ំជួយកូនរបស់យើងឯងចាចៅអ៊ំគឺគេទៅនិយាយថាចៅអ៊ំអ្នកណាធ្វើជួយអ្នកហ្នឹងបានផលអញ្ចឹងអត់ពាក់ព័ន្ធនឹងមនុស្សផ្សេងគ្នាផ្សេងទៀតអត់ពាក់ព័ន្ធនឹងបងប្អូនអត់ពាក់ព័ន្ធនឹងកូនអញ្ចឹងក្នុងកម្ពីនឹងឃើញសរសេរអញ្ចឹងប៉ុន្តែមកដល់ចំនួនខ្ញុំនេះគឺខ្ញុំសិក្សាស្រាវជ្រាវមកថែមទៀតហើយពិសោធន៍សំខាន់គឺការពិសោធន៍សម្រាប់អ្នកដែលធ្វើចៅអ៊ំរួចហើយកូនរបស់គាត់ត្រូវនឹងមានរស្មីខួយត្រូវជាមួយនឹងម្ដាយរបស់គាត់ម្ដាយគាត់ធ្វើនៅពេលដែលម្ដាយគាត់ធ្វើហ្នឹងម្ដាយគាត់ក៏ជោគជ័យកូនគាត់ក៏រៀនប៉ាកែហើយកូនគាត់ធ្លាប់តែខ្ជិលរៀនតែបែរជាបាននិទេស A និទេស A នៅអាមេរិកទៀតអញ្ចឹងណាអញ្ចឹងបានថាពេលហ្នឹងហើយដែលខ្ញុំពិសោធន៍ឃើញថាចៅអ៊ំមិនត្រឹមជួយយើងទេជួយដល់កូនយើងទៀតតែកូនហ្នឹងត្រូវមានខួយដូចយើងដូចភ្នោដូនតាដែរអញ្ចឹងបើសិនជាយើងពិភាក្សាមកទាំងអស់ភ្នោដូនតាជួយយើងក៏ដោយសារ DNA បាទចៅអ៊ំក៏យើងយក DNA របស់យើងទៅដាក់អញ្ចឹងរឿងអីដែលកូនរបស់យើងជួយនេះហ្នឹងឥឡូវយើងមកបន្តចាប់ប្រធានបទរបស់យើងនៅវគ្គក្រោយទៀតចាឃើញថាចាប់អារម្មណ៍មែនតើជាមួយចៅអ៊ំអញ្ចឹងនៅពេលដែលយើងអាចធ្វើហើយមិនមែនត្រឹមតែអាចទទួលបានផលរៀបសការៈត្រឹមតែខ្លួនយើងអ្នកដែលធ្វើប៉ុណ្ណោះទេអ្នកដែលមានខួយដូចយើងដែលគឺជាអ្នកដែលបន្ត DNA ពីយើងអ្នកដែល share DNA មួយយើងហ្នឹងណាគឺគាត់អាចមានបានទទួលបានផលដូចយើងដែរអញ្ចឹងនៅវគ្គ